34ឆ្នាំ តែខ្ពស់ជាងបាទ1ម៉ែត្រ78ទល់1ម៉ែត្រ75។ លូនបញ្ញាឈ្នះ45ដង ហូសេអាគីណូឈ្នះ13ដង ចាញ់3ដងខាងលូនបញ្ញា ខាងនោះចាញ់2ដង តែមានប្រវត្តិស្មើគ្នា2ដងដូចគ្នា តែនេះមិនមែនជាការស្មើគ្នារវាងអ្នកទាំងពីរទេ បាទ គឺស្មើនៅក្នុងស្ថិតិប្រកួតជារួម បាទ របស់អ្នកទាំងពីរសងខាង។ អញ្ចឹងត្រឡប់មកវិញ គឺជាការជួបគ្នាលើកដំបូងរវាងអ្នកទាំងពីរនៅក្នុងការប្រកួតដណ្ដើមខ្សែក្រវ៉ាត់ស្ថាប័នបាទ USICA របស់សហរដ្ឋអាមេរិក។ បាទ ជំនួបរបស់លូនបញ្ញា បើគិតជាផោន បាទ គឺ148ផោន បាទ148ផោន បើគិតជាអឺគីឡូក្រាម បាទ បើគិតជាគីឡូក្រាមគឺ67គីឡូក្រាមកន្លះ បាទ67គីឡូក្រាមកន្លះ។ ដូច្នេះសង្ឃឹមថាយើងអាចមានលទ្ធភាពធ្វើបានល្អ ពីព្រោះថាពីពេលនេះទៅ3គូជាប់គ្នា គឺខ្សែក្រវ៉ាត់ពីសហរដ្ឋអាមេរិក។ មានកីឡាករមួយចំនួនធ្លាប់បានយកខ្សែក្រវ៉ាត់ពីក្រៅប្រទេសមក ជើងចាស់ បាទ ដែលធ្លាប់មានប្រវត្តិយកមក យ៉ាងដូចជាអឺឬសាភ័ណ្ឌ ធ្លាប់យកពីក្រៅប្រទេសមក បាទ បឺតខំអីនោះពីមុនមក បាទ ដែលគាត់ធ្លាប់ចេញទៅក្រៅប្រទេសយកមកបាន។ អញ្ចឹងទឹកដីសហរដ្ឋអាមេរិក បើតាមឲ្យដឹងពីប្រធានសហព័ន្ធកីឡាបដាល់គុណខ្មែរ កាលពីសន្និសីទកាសែតកន្លងទៅ គាត់បាននិយាយអំពីការត្រៀមលក្ខណៈទៅទីក្រុងញូយ៉កទៅទៀតឯនោះ បាទ។ អញ្ចឹងយើងទៅដល់កាលីហ្វ័រញ៉ា យើងទៅដល់ Washington បាទ បើសិនជាទៅដល់ New York ទៀត និងដែនដីផ្សេងៗទៀត អឺរ៉ុបបានទៅហើយ បាទ អឺអាមេរិកបានទៅហើយ បើបានទៅដល់អាមេរិកខាងត្បូង បើតំបន់អាមេរិកខាងត្បូងគឺតំបន់យូយិនស៊ូទៅហ្មង បាទ គឺតំបន់យូយិនស៊ូហ្មង។ អញ្ចឹងសម្បូរអ្នកបដាល់នៅខាងអាមេរិកត្បូង យូយិនស៊ូ ហើយនឹងគេហៅថាបដាល់សកល បាទ។ អញ្ចឹងតើគុណខ្មែរអាចធ្លុះទៅដល់នោះទៀត រឹតតែល្អនៅក្នុងការចូល គេហៅចូលទៅដល់សមរភូមិក្បាច់គុណណា បាទ សមរភូមិក្បាច់គុណសកលក៏នៅនឹង យូយិតស៊ូក៏នៅនឹង បើគុណខ្មែរចូលទៅទៀតទៅ គឺកាន់តែស្គាល់ហ្មង បាទ។ បងប្អូនដឹងហើយ យូជិតស៊ូប្រេស៊ីលគឺប្រទេសប៉ុណ្ណាណី បាទ ចង់កន្លះទ្វីបអាមេរិកខាងត្បូងហើយនឹងយូជិតស៊ូ។ ដល់ពេលយើងក៏លេចទៅមើលខាងយ៉ាម៉ៃកា យើងក៏លេចទៅមើលខាងមិចស៊ីកូ យើងទៅមើលខាងគុយបា គឺពួកគាត់ប្រកែខាងសកល។ អញ្ចឹងបើសិនជាគុណខ្មែរទៅដល់ទីនោះ រឹតតែល្អ។ នេះគឺខ្ញុំចង់និយាយពីខាងប៉ែកអាមេរិកខាងត្បូង តែយើងកំពុងតែមើលនេះគឺពីអាមេរិកខាងជើងមក បាទ អឺរ៉ុបបានទៅហើយ នៅអាហ្វ្រិកទៀត បាទ បើសិនជាបានទៅដល់អាហ្វ្រិកទៀត រឹតតែល្អ។ អ្នកបណ្ដាលនៅអាល់ហ្សេរី ជាពិសេសនៅម៉ារុក បាទ ម៉ារុកស្គាល់គុណខ្មែរច្រើនណាស់។ ប្រទេសព្រះរាជាណាចក្រម៉ារុក គឺជាប្រទេសមួយដែលស្ថិតនៅក្នុងទ្វីបអាហ្វ្រិក ហើយជារឿយរឿយមានអ្នកប្រដាល់មកពីម៉ារុក មកពីអាល់ហ្សេរី មកពីអេស៊ីប បាទ មកប្រកួតនៅដែនដីទឹកដីនៃព្រះរាជាណាចក្រកម្ពុជា។ នេះខ្ញុំនិយាយអំពីអឺបរិយាកាសទូទៅកន្លងទៅ នៅក្នុងការចេញទៅប្រកួត នៅក្នុងការដែលមានបរទេសមកប្រកួតនៅព្រះរាជាណាចក្រកម្ពុជា បាទ។ ចឹងកំពុងតែថ្វាយបង្គំគ្រូ កំពុងតែថ្វាយបង្គំគ្រូ បាទ។ គូនេះអ្នកណាទទួលជ័យជំនះ គឺក្លាយជាម្ចាស់ខ្សែក្រវ៉ាត់ តែដល់ឡែកសម្រាប់កីឡាករកម្ពុជាលនបញ្ញា បាទ លនបញ្ញាអាចទទួលជ័យជំនះដណ្ដើមបានខ្សែក្រវ៉ាត់នោះ គឺទទួលបានទឹកប្រាក់ឧបត្ថម្ភបន្ថែមចំនួន15លានរៀល ពីអ្នកអង្គការសំអាងវឌ្ឍនៈ អគ្គនាយកក្រុមហ៊ុនវឌ្ឍនៈ Brewery បាទ។ ហើយបើចាញ់ គឺបាន5លានរៀល នៅក្នុងការលើកទឹកចិត្តបន្ថែមពីលើថ្លៃខ្លួន។ អរគុណដល់ក្រុមហ៊ុនវឌ្ឍនៈ បាទ ដែលបានផ្ដល់នៅការចំណាយសពបែបយ៉ាង បាទ នៅក្នុងបេសកកម្មទៅកាន់សហរដ្ឋអាមេរិក បាទ ដែលដឹកនាំដោយអេរ៉ាំខើឆាយ ប្រធានសហព័ន្ធកីឡាបដាល់គុណខ្មែរ បាទ។ នេះខ្ញុំសរសើរកាមេរ៉ាមែនហ្មង បាទ បងមួយអីរៀងស្អែម បងប្អូនមានបានឃើញគាត់រៀងស្អែម គាត់កាន់កាមេរ៉ា គាត់កាន់ធ្វើតែមិនដឹង បាទ គាត់ត្រូវទុកចោល គាត់ទុកចោល គាត់លើកមក អធិស្ឋានដល់បងប្អូនហើយ អ្នកកាន់កាមេរ៉ាមិនខ្មែរយើងទេ បាទ មិនខ្មែរយើងទេ ហើយអ្នក switch ក៏មិនខ្មែរយើងដែរ បាទ គឺនៅអាមេរិកទាំងអស់ បាទ។ ហើយបងមួយកាន់ម៉ាស៊ីន switch ហ្នឹងក៏អញ្ចឹងទៅទៀត បាទ ចង់ក្លាប់ផ្កាប់ផ្កាមិនក៏គាត់ចង់ចុច គាត់ចុចទៅកាមេរ៉ាធំទៅ ជាងគាត់ចុចមកកាមេរ៉ាតូច បាទ ថាមិនមែនថាថឹងគាត់អីទេ បាទ។ ក៏ប៉ុន្តែហួសចិត្តបន្តិចវិញ បាទ មិនខឹងទេ ហួសចិត្ត បាទ ទឹកដៃរបស់គាត់ ទឹកដៃរបស់គាត់ណែមួយបែបចឹងទៅ ក៏ប៉ុន្តែបើនិយាយពី graphic មកស្អាតត្មង បាទ រចនាអសរឡើង logo transition នេះហ្នឹង គឺខ្មែរយើងនេះទេ បាទ ខ្មែរយើងនេះទេ លើកលែងតែ switcher ហើយ cameraman នៅអាមេរិក បាទ ធីកខ្មែរយើង បាទ ចឹងសូមអរគុណ បាទ ចំពោះការលើកទឹកចិត្តពីអ្នកអង្គការសំអាងវឌ្ឍនៈ មានតាំងពិធីកអត្ថាធិប្បាយនៅទីនេះផ្ទាល់ ក្រុមការងារនៅភ្នំពេញនេះផ្ទាល់ ក្រុមការងាររបស់សហព័ន្ធក្រុមការងារដែលនៅសហរដ្ឋអាមេរិក បាទ គឺអ្នកអង្គការបានឧបត្ថម្ភទាំងអស់។ តោះ ឥឡូវយើងដល់ម៉ោងប្រកួតហើយបងប្អូន ដណ្ដើមខ្សែក្រវ៉ាត់យូស៊ីកា បាទ ខ្សែក្រវ៉ាត់យូស៊ីកានៅក្នុងប្រភេទទម្ងន់ បាទ 67គីឡូក្រាម លនបញ្ញាបង្គោលក្រហម បាទ អាគីដូបង្គោលខៀវ ខ្ញុំហៅគាត់ថាអាគីណូទៅតាមសៀងនេះ បាទ គីណូមើលទៅមុខគេកាត់កាត់អាស៊ីមកដែរ ញាក់ចិញ្ចើមបន្តិច បញ្ញាធាក់ថែម តែញាក់ចិញ្ចើមញយពេកហ្នឹង ចូលបាតជើងព្រះយុឡាយរបស់បញ្ញាឡើយ បាទ បញ្ញាជើងរន្ទះរបស់គាត់ហ្នឹង បាទ ផ្ញើបាតជើងផ្ដិតនៅលើមុខហ្នឹង គឺច្រើនគ្នាណាស់។ គាត់ឆ្វេងរបស់បញ្ញា ស្ដាំមកវិញរបស់អាគីណូ ធាក់ក្រោម អាគីណូទះលើឆ្វេងម្ដាយ បាទ បញ្ញាថយបន្តិច អាគីណូដើរស្ដាំ ដើរឆ្វេងស្ដាំ បាទ ញោចញោចលើញោចក្រោម បាទ ខ្វែងដៃចុះឡើងនោះ គឺរបៀបញាក់ បញ្ញាធាក់មកជើងប្រឆិតនឹងចកេះបន្តិច ចូលធាក់មកជើងត្រង់តម្រង់ដើមទ្រូង អាគីណូលើកជើងប្រុងធាក់ ក៏តែចាប់ជង្គង់បោះញុចត្រង់ បញ្ញាញុចត្រង់ទៅវិញ អាគីណូដកខ្លួនថយ បាទ ទះបោកជើង បោកជើងក្រោម ស្វែងស្ដាំ កត់កែងទៅវិញណែ ចាប់ផ្ដើមក្តៅហើយ ចាប់ផ្ដើមក្តៅហើយ អាគីណូចូលគៀកវៃអឹបជើង បញ្ញាចាប់ដៃបុកជង្គង់ បាត់កែងវិញរបស់អាគីណូ អាយយអាយយអាយយ បាទ រុញមុខចេញ រុញមុខចេញ បញ្ញាយកដៃបាំងមុខ អត់ស្រួលទេ ទឹកមួយហើយ បាទ ទឹកក្តៅតែម្ដង បាទ គ្រាន់តែបើកផាច់លេងក្តៅតែម្ដង អាគីណូចាប់វាជើងចេញ បញ្ញាដកថយ អាគីណូចូលគៀ ចូលគៀដល់ជ្រុងហើយ ចេញកែងទម្លុះទៅឥឡូវហើយ បាទ មិនដឹងខាងណាមកមុន បញ្ញាបឆោតទុតឆ្វេង អាគីណូទាត់កាត់មកវិញ តាមទាត់មកថែមទួយទៀតរបស់អាគីណូ បាទ អោនបន្តិច សម្លឹងមើលប្រឡោះ អោនបន្តិច សម្លឹងមើលប្រឡោះ អាគីឡូដេញ អាគីណូដេញគៀង បញ្ញាទាត់កាប់ខាងលើកញ្ចឹងក តែយកដៃបាំង កែងឆ្វេងទម្លុះមួយសិន អាគីណូរៀងញញឹមថ្លោះទឹកមុខ តែនៅតែដើរចូលបន្តិចម្ដង បន្តិចម្ដង បោះស្ដាំម្ដាយថែមឆ្វេង វត្តកាត់បានមកវិញពីលូនបញ្ញា ទឹកឆ្វេងថែមមួយទៀត ដកថយឲ្យទាន់ពេល មិនទាន់ហ៊ានបច្រាស់គ្នាឲ្យខ្លាំងខ្លានៅឡើយទេ ទាត់ឆ្វេងថែមស្ដាំរបស់គីណូ តាមទាត់ចាប់ជើងវាឆ្វេងទៅវិញដែរ អាគីណូរំកិលចូលគៀកគៀក បាទ បោះស្ដាំឆ្ងាយថែមឆ្វេងម៉ាត់ បញ្ញាទាត់ឆ្វេងចាប់ជើងបាន ចេញជាត់ក្រោមវិញលើពីដៃ អាយយយយពីអាគីណូ បញ្ញា បាទ ចង់ស្ងាត់មាត់បន្តិច ចង់សាបមាត់សាបកបន្តិចហើយ បាទ គៀងដល់ជ្រុង អាគីណូយល់យល់ ទាត់ឆ្វេងពីបញ្ញា បាទ អាគីណូលូតចូល បញ្ញាធាក់កាត់ចូលឆ្វេងម្ដាយអាគីណូ បាទ បែបកវីក្បាលថាវាយមិនចូលគាត់ទេ ជង្គង់បញ្ញា ជង្គង់កែង ជង្គង់ដៃឆ្វេងថែមមួយទៀត អាគីណូលៀនណាស់ថាអត់អីទេ មកខ្ញុំខ្ជាក់ថ្មិញឲ្យមើល ខ្ញុំនៅបៀមថ្មិញចូលវិញបានទេ បាទ អញ្ចឹងបងបៀមមកជាប់ ប្រយ័ត្នឡើយចេញពីថ្មិញ ធាក់មកជើងសិនរបស់អាគីណូ បញ្ញាទាត់ឆ្វេងចាប់ជើងវាសម្ដាយថែមមួយជើង បញ្ញាគេចផុត ចុងទឹកមួយហើយ ចុងទឹកមួយហើយ បាទ ចាប់ដើមថ្លោះទឹកមុខរៀងខ្លួន បាទ គោរពគ្នាទៅវិញទៅមកក្នុងនាមជាបេក្ខភាពដណ្ដើមខ្សែក្បាត់ បាទ លោកឡៅស៊ីណាតសប្បាយចិត្តមែនទែន បាទ គឺបានន័យថាគាត់បង្ហាញអារម្មណ៍ថាបញ្ញាធ្វើទឹកនេះបានល្អហើយ បាទ ធ្វើទឹកនេះបានល្អហើយ នៅសល់ការប្រកួតទឹកបន្តទៀត បាទ ដូចតែបានជម្រាបចឹង បាទ គូរបស់លនបញ្ញាជាមួយនឹងហូសេអាគីណូនេះ គឺប្រកួត5ទឹក បាទ ប្រកួត5ទឹក ក្នុងមួយទឹកមាន3នាទី បាទ ក្នុងមួយទឹកមាន3នាទី ដែលនាំមកជូនលោកអ្នកដោយក្រុម ពេលវេលាសម្រាប់មានតែ1នាទីទេ។ ចូលដល់ទឹកទី2ហើយ រវាងលនបញ្ញាជាមួយនឹងហូសេអាគីណូ បាទ ទឹកទី2 ទាត់ទៅទាត់មក ទឹកឆ្វេងរបស់បញ្ញា បាទ ជង្គង់ឆ្វេងថែមឆ្វេងបដ ாய் ទៀត អាគីណូគិចទៅស្ដាំមកវិញ បញ្ញាច្រាមទៅក្រោយទៅ ធាក់មកជើងស្ដាំ បាទ ផ្ដាច់ចង្វាក់របស់អាគីណូ អាគីណូចាប់ផ្ដើមស្លន់បន្តិច បញ្ញាទាត់ឆ្វេង អាគីណូទម្លាក់គុំ ចង់បោះជង្គង់តិច ចង់ចេញដៃតិច ខ្វែងដៃគ្នា ចេញឆ្វេងបដ ாய் ថែមស្ដាំថែមឆ្វេងរបស់បញ្ញា អាគីណូចង់ស្លន់ត្រឡប់មកក្រោយ ចូលមកជើងពេញមុខ ថែមមកជង្គង់ទៀត ណែនណែនហើយ អាគីណូទៅរួចអត់ បោះស្ដាំមកពីដៃវិញដើម្បីរំដោះស្ថានភាពនេះ បាទ ចូលឆ្អិតមែនទែន ធាក់ចេញចូលគៀក បៃឆ្វេង ទុតឆ្វេងទៅវិញពីបញ្ញា អាគីណូចូលគៀក បញ្ញាបៃឆ្វេងបានម្ដាយទៀត ស្ដាំថែមទៀត បេះចុងច្មោះ ទាត់មកជើងឆ្វេងចូលឃុំ អាយ៉ា ទាត់ស្ដាំស្រងវិញអត់ដល់ទេ ហាក់ដូចជាដឹងហើយ បញ្ញាហាក់ដូចជាដឹងពីគូប្រកួតរបស់ខ្លួន បាទ ថាអាចបាន អាចបាន អាចមានព្រៀបឬយ៉ាងណា។ ឆ្វេងបោះឆ្ងាយ ធាក់មកជើងស្ដាំ អាគីណូឆ្វេងមកវិញ ចូលស្ដាំម្ដងទៀតរបស់អាគីណូ បាទ បញ្ញាប្រុងចេញកែង ប្រុងចេញកែង តែទាត់ឆ្វេងបាំងជាប់ ធាក់រៀងខ្លួនមក ធាក់ឆ្វេងមួយទៀតពីបញ្ញា ចូលគៀកចាប់បាន ពវល់មកជុំ ជង្គង់បញ្ញាប្រផើតិច កែងអាគីណូ ជង្គង់ថែមមួយទៀត ជង្គង់បញ្ញាវិញ អូយ ចាក់ឡើងពីខ្លួន កែងឆ្វេង កែងវិញ កែងទៀត អាយយ បាទ ចាប់ផ្ដើមបែកការភ្លើងហើយ ទាត់ឆ្វេងចាប់ជើងបាន ចូលគៀក កែងបញ្ញា ជង្គង់បញ្ញា អាគីណូទល់តិច ទល់តិច បាទ ដល់លាស់បុកជង្គង់ទៅវិញដែរ បុកមកវិញ ឆ្វេង ជង្គង់ស្ដាំ ជង្គង់ទៅវិញដែរពីបញ្ញា អាខាងលើកាច់ ខាងក្រោមនេះអង្គើ បាទ ជួយតែម្ដង ទាញកចាក់ជង្គង់ទៀតហើយ រុះចុះរុះឡើង ផ្អែកសង្វៀនត្រឡប់មកវិញ អញ្ញាកណ្ដាលញែចេញមកសិន អាហា បាទ ទឹកពីរនេះដូរគ្នាខ្លាំងជាងទឹកមួយ កែងបញ្ញា ទឹកមកជើងថែមលបងឃុំ បាទ ចូលឆ្វេងម្ដាយវិញ ឆ្វេងមួយទៀត ប្រឆាកមុខតិច ថែមត្រាំ បញ្ញាទាត់មកជើង ចាប់ជើងបាន សកត់កចុះ ចូលគៀក ចូលគៀក ធ្វើមិនចេះ បាទ វត្តម្ដាយឆ្វេងរបស់អាគីណូ បាទ បញ្ញាថយបន្តិច អាគីណូ អូយ មកកែងរបស់បញ្ញាទៀតហើយ កែងវិញ ចូលមកជើងវិញពីបញ្ញា អាគីណូសតែយាយ សតែយាយ បញ្ញាផ្ដាច់បានទេ ចូលគៀក ចូលគៀក អាគីណូកំពុងប្រមូលស្មារតីមកវិញ ចាប់កែងកលាស់ អាគីណូទល់ អញ្ញាកដាលញែក អាហា ទឹកនេះល្អមែនទេ អាយដូចចង់មានស្នាមឬយ៉ាងណានេះ តែបញ្ញាដើរចូល ឆ្វេងម្ដាយកាត់ពីអាគីណូ បាទ បញ្ញាអោនជំមុតចូលដល់ម្ដង ទឹកមកជើង ភឹងរងជាប់ បែកមានស្នាមរបួសហើយ មានស្នាមរបួសហើយ ទឹកឆ្វេងពីបញ្ញា បាទ ថែមឆ្វេងស្នាម ដូរដៃ 1 2 បញ្ញាបិទឃុំមួយចំហៀងទៅ មួយចំហៀងទៀត បាទ ធាក់ឆ្វេងបវលមកឆាកលេងខ្លួន តែមិនចំពេញដៃទេ ចាប់ជាប់ លមួឡើយ លមួឡើយ ជង្គង់ទល់ ជង្គង់ទល់ បញ្ញាអុកមកជង្គង់ រុញអប់ ជង្គង់មួយទៀតណែន កែងមួយទៀត កប់ អូ អាគីណូពុកស្ទុះចូលហើយ តែចប់ទឹកបាត់ហើយ អូយ ឌឺគ្នាមែន បាទ គូនេះ តែទឹកនេះលនបញ្ញាធ្វើបានរឹតតែល្អជាងទឹកមុន បាទ អាគីណូក៏មានចន្លោះដែលធ្វើឲ្យបញ្ញា បាទ ត្រូវប្រុងប្រយ័ត្នច្រើនដែរ ការវាយតបតគ្នាទៅវិញទៅមកអស់ចាណាស់។ តើលូនបញ្ញាអាចយកបាន 15 លានរៀល អាចយកបានខ្សែក្រវ៉ាត់ បាទ ពីស្ថាប័ន USICA សហរដ្ឋអាមេរិកបានដែរឬអត់ណូបងប្អូន? បាទ អរគុណចំពោះខមមិនល្អល្អ។ នៅសល់ 3 ទឹកទៀត បាទ លូនបញ្ញាវាយ 5 ទឹក ឡៅចត្រាវាយ 3 ទឹក ពេជ្រសម្បត្តិវាយ 5 ទឹក បាទ នេះជាការរៀបចំពីស្ថាប័ន USICA សហរដ្ឋអាមេរិក បាទ កុំប្រព្រឹត្តភ្នែកឲ្យសោះបងប្អូនហើយ បាទ តោះបើកភ្នែកមើលឲ្យច្បាស់ នៅសល់ 3 នាទីទៀតក្នុងការប្រកួតដណ្ដើមខ្សែក្រវ៉ាត់ USICA បាទ ត្រៀមចៅក្រមត្រៀមអស់ហើយ យើងសង្កេតឃើញនៅពាក់កណ្ដាលទឹកទី 2 បាទ អឺហូសេអាគីណូ គាត់យកកង់ឲ្យជូតមុខគាត់ញយញយដង បាទ នេះអញ្ចឹងលោកគ្រូពេទ្យមើលពិតជាមានស្នាមមែន បាទ លោកគ្រូពេទ្យឲ្យឥឡូវអាជ្ញាកណ្ដាលឲ្យមើលថាស្នាមនេះជាស្នាមដែលលោកគ្រូពេទ្យជួយឲ្យយោបល់ផងថាប្រកួតបានឬក៏មិនបាន គ្រូពេទ្យគាត់មើលថាមានឆោតលើឆោតក្រោមយ៉ាងណានោះ គាត់ឲ្យប្រកួតមិនអីទេ បាទ គាត់ឲ្យប្រកួត បាទ អាគីណូកាលពីទឹកទី 1 ហាក់ដូចជា បាទ ប្រើកម្លាំង បាទ ថាកម្លាំងចិត្តគ្រប់សង្កត់ទៅលើភៀវមកពីចងាយ អាយយ បាទ ជើងផ្លោងដើមទឹក 3 ហើយជូតជើងតិចសិន មកជើងមកវិញដែរ បញ្ញាងាកខ្លួនទៅ ទាត់ឆ្វេងចូលប្រឡោះ ទាត់ស្ដាំមកជើង ចាប់ជើងបោះក្រោមពីបញ្ញា ចូលគៀក ទឹកមកជើងឆ្វេងចូលពេញទ្រូង អាគីណូចលិតបោះស្ដាំថែមឆ្វេងពីដៃ វត្តឆ្វេងមួយទៀត បញ្ញាដៅតាមដៃ ស្ដាំមួយទៀតចូលមុខ អាយ៉ា អាគីណូដូចបានមកវិញនេះ បានមកប្រហែលដៃវិញ បញ្ញាទាត់កាត់ធាក់កាត់ ប្រាច់ចង្វាក់អាគីណូ ទាត់ឆ្វេង អាគីណូយើងវាយស្ដាំ ទាត់ប្រច្រាស់ជើងនេះថែមមកដៃឆ្វេង បាទ ចូលគៀក ចូលគៀក ទាត់មួយជើងក្រោមពីអាគីណូ បញ្ញាចូលឆ្វេងម្ដាយឡើងអត់ធាក់មកជើងថែមឆ្វេងមួយទៀត អាយយ ចូលឆ្វេងវិញពីអាគីណូ បញ្ញានៅទប់ស្មារតីលើកជើងជាជ្រុំដើរចូល បាទ អាគីណូឆក់ម្ដាយម្ដាយបានល្អណាស់ អូយ គុំបកែងថែមមួយជង្គង់ថែមមួយទៀតពីបញ្ញា កែងវិញពីអាគីណូ ជង្គង់ទល់ស្ដាំម្ដាយវាយ បាទ ដកឃ្លាចេញបន្តិច អាគីណូដូចជាហៅមុខបន្តិចហើយ បាទ ជូតមុខរបស់ខ្លួន ស្ដាំឆ្វេងធាក់មកជើងពីបញ្ញា មកជើងនេះលកញែងខ្លួនតែម្ដង ទាញកកចាក់ជង្គង់ពីបញ្ញា បាទ លមួលចុះកែងឆ្វេង អូយ គេចផុត បាទ វាម្ដាយឆ្វេងទៀតពីអាគីណូ កែងស្ដាំកមួយកែងស្ដាំមកវិញពីបញ្ញា ទាញកអឹប ទាញកអឹប អូយ ស្នាមរបួសនៅក្រោមភ្នែក ស្នាមរបួសនៅក្រោមភ្នែករបស់អាគីណូ បញ្ញាមិនខ្វល់ទេ ទាញកច្បារមកឡើងជង្គង់ឆ្វេង ជង្គង់ស្ដាំ ទាញកកមក បោយតាមដៃ បោយតាមដៃ អើយ ធ្វើមិនទៀត បាទ អាគីណូ ត្បិតតែគេទាញកកមែន តែគាត់ប្រឹងឡើងជង្គង់ដែរ រូកែងទៅវិញទៅមក រូកែងទៅវិញទៅមកខាងលើនោះ អូយ បាច់ជង្គង់កាត់បានមុន អាគីណូប្រុងចេញកែង បាទ បញ្ញាដល់ជង្គង់អឹប បាទ ឥឡូវសល់មួយនាទីទៀត ទាត់ឆ្វេងពីអាគីណូបាំងឃុំជាប់ បញ្ញាលូនចូលហ្មង បាទ ធាក់ឆ្វេង ទាត់ឆ្វេងមកវិញ សេរី បាទ កំពុងសេរីទៅឆ្វេងឬក៏ទៅស្ដាំ បាទ ស្ដាំមួយញ៉ាច់ អេនមួយទៀត ប្រឆិតពោះ អត់អីទេ បាទ អត់អីទេ អាគីណូនៅទ្រាំបាន អោនឃើញហើយ ពេលនេះដោះទាល់មកជើង ប្រឆាចុងច្រមុះទៀតពីបញ្ញា ធាក់មកជើងចូលពោះទៀត អស់លីងឡើយ អស់ឡើយ បាទ មកជើងភ្លេចតទៅ បាច់ជង្គង់ទៀតហើយ បាច់ជង្គង់ទៀតហើយ អាគីណូព្រឹកបាត់កាយដែរ តែបញ្ញាសមាយកកបាត់ចាឆ្វេងណែន អូយ តើឡើបាត់ស្ដាប់មួយទៀតណែន តើឡើយ បានខ្សែសង្វៀនជួយកតន់ អាចគីណូទ្រាំបានទេអត់ទេ មើលទៅ បាទ ឆ្អល់ឆ្អឹកឡើងសោះអស់ហើយ បាទ អើយ ចុងទឹក ចុងទឹក បញ្ញាផ្ដាច់បានអត់ បាច់ជើងនេះអស់ខ្យល់លីង ធាក់សោកមកជើងវិញ ចូលមកដៃឆ្វេង សងមកដៃស្ដាំ សៅឆ្វេង តិចកិច្ចផុតចូលមកជង្គង់ដឹប បាទ ដឹបថែមមួយទៀត ទាញកកបាត់ចាក់មួយទៀត ទាញបានមកចាក់មួយទៀត អូ បាននេះកែកមួយទៀត មកបញ្ញាឆ្វេងសងវិញមក អាគីណូវាយដោះទាល់ បញ្ញាយកជើងផ្ញើនឹងចង្ការកើបន្តិច ថែមមកជង្គង់ទៀតចូលចង្កេះ អូ ថែមជង្គង់ចូលចង្កេះហើយ ក៏ទៅមួយទៀតបានអត់ បានអត់ ចុងទៅចូលមកជង្គង់ទៀត ចុងច្រមុះ ចុងច្រមុះ លើកជើងប្រុងធាក់ អាគីណូថយ ចប់ទឹកហើយបងប្អូនហើយ បាទ ខ្ញុំជឿថាមានសម្លេងផ្ទះដៃច្រើនណាស់ពីបងប្អូនដែលកំពុងទស្សនាផ្ទាល់នៅលើកញ្ចក់ទូរទស្សន៍ BTV ក៏ដូចជានៅលើបណ្ដាញសង្គម បងប្អូនកំពុងពេញឆ្ងាញ់ទៅមក បាទ ចប់ទឹកទី3 នៅសល់2ទឹកទៀតណាបងប្អូន បាទ តើហូសេអាគីណូរបស់អាមេរិក បាទ មើលទៅស៊ូបានពេញ5ទឹកឯអត់ទេ ព្រោះទឹក3មាញ់មិញ បាទ ទឹក3មាញ់មិញគឺបញ្ញាវាយស្រោចដាច់ទៅហ្មង បាទ វាយស្រោចដាច់ទៅម្ដង បាទ ទៅលើអ្នកបដាលសហរដ្ឋអាមេរិក បាទ ទឹកមួយបញ្ញារៀងគេថាចាញ់ទឹកដី បាទ អាគីណូវាយបលែងលៀនដាតញាក់ចើមសើចញឹម បែបថាទទួលស្វាគមន៍ភ្ញៀវមកពីឆ្ងាយជាង10000គីឡូ បាទ ដល់ពេលចូលទឹកទី2 រៀងញឹមលេងសូវចេញ ដល់ពេលទឹកទី3 សពូនតម្រង បងពួកបញ្ញាវាយស្រោច បាទ ប៉ុន្តែយើងមិនអាចមើលស្ថានភាពថានឹងបែបនេះរហូតទេ ចាំមើលថាទឹកទី4បន្តយ៉ាងណា យើងទស្សនាបន្តទៀត បាទ ផ្សាយផ្ទាល់ពីតាកូម៉ាសហរដ្ឋអាមេរិក បាទ ដោយគ្រុត បាទ ជាអ្នកឧបត្ថម្ភផ្លិចមុខតែម្ដង ទឹកទី3 អាគិណូទាត់ បញ្ញាថយមិនឲ្យទាត់ចំទេ លើកជើងបឆោតវាយដៃនេះវិញ ទាត់ឆ្វេងមួយគឹប បាទ ចូលឃុំ បាទ អាគិណូដូចជាទាត់ដែរតែស្រាល បញ្ញាទាត់រៀងធ្ងន់ដដែល ចូលគៀស្ទុះចូល បញ្ញាក៏លុតថយទៅតាមចង្វាក់នេះ បាទ ឆ្វេងមួយជើងរបស់បញ្ញា ឆ្វេងមួយទៀត អាគីណូដូរឡើងម្ដង ដូរអង្គ ដូរអង្គ ត្បូងឆ្វេង ឥឡូវក៏ដូរអង្គស្ដាប់ តែបញ្ញានេះទៅទាត់ឆ្វេង អីយខូចដៃឥឡូវហើយ សង្ស័យតែខូចដៃទឹកហ្នឹងហើយ មើលទៅ បាទ ចូលយយយចូលយយយ បញ្ញាស្បេតយកដៃ បញ្ញាស្បេតយកដៃតាមទាត់មកវិញ ដកថយ ដកថយ បញ្ញាហាក់ដូចជាដឹង ហាក់ដូចជាដឹង សេរីឲ្យ សេរីឲ្យ ទាត់ភឹងអាគីណូ បាទ ទាត់សងមកវិញ បញ្ញាស្បេតមកសារទៀត ទាត់ភឹង អូយ អាគីណូរួចអត់ ភឹងឆ្វេងមួយទៀត មួយទៀត ទៅហើយ ទៅហើយ បីជើងទៀតទៅ បោះរាប់ទាំងអស់គ្នា អញ្ញាទាត់ភឹងមួយ ដកថយផុត ដកថយផុត ភឹងពីរ អូ អូ អាគីណូធ្លាក់បាយ ធ្លាក់បាយ មកមួយទៀត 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 ពឹងបី អត់អីទេ នៅរងជាប់ លើកនេះអត់បាន អត់បានពេញទេ បាទ រងជាប់ អូ សេរីចូលគៀបាត់កែង ទាត់ចោលមួយ ប្របេះនឹងគុំធៀម ប្របេះគុំធៀម អាគីណូឈាមទាំងច្រមុះទៀតផង បាច់ជើងទៀតកលខាងលើ ធាក់មកជើងថែមទៀត អាគីណូយ៉ាងណាទៅហើយ បាទ ទប់ជាមួយនឹងលោកបញ្ញារៀបវិបា បាទ ទឹកនេះអស់ច្រើន ដោយសារតែបញ្ញាច្បូតអស់កម្លាំងកកាលទឹក3នឹងច្រើនពេក បាទ ឥឡូវបញ្ញាអត់មានថាប្រើស្នៀតអីច្រើនទេ បាទ ដោយសារតែឃើញគូប្រកួតនឹងធ្លាក់ដៃ ធាក់ទប់ ធាក់ទប់ តែមកល្មមក៏ទាត់ឆ្វេងទៅឡើយ បាទ តែសំខាន់គឺរក្សាកម្លាំងឲ្យល្អ ម៉ាច់ជើងទៀតហើយ ថែមមកដៃឆ្វេងទៀតរបស់លន់បញ្ញា អាគីណូព្យាយាមលើកដៃរងផង លើកជើងបាំងផងពីការទាត់សន្ធាប់ បាទ ធ្ងន់ធ្ងន់របស់លន់បញ្ញា បាទ លើកជើងបឆោត លើកជើងបឆោត អាគីណូប្រុងចូលគៀ បញ្ញាលោតថយឲ្យហើយ លោតថយឲ្យលើកជើងធាក់ទល់ពីអាគីណូ បញ្ញាចូលគៀជើងក្រោមបះជើងភីង អកគូទឹះតែម្ដង ងើបមកវិញ ចំហនៅមានអញ្ញាកណាឃើញថាមិនអីទេ គោះដៃគ្នាបន្តការប្រកួតទឹក4 បាទ ញយក្រោមពីអាគីណូ ទឹកឆ្វេងបាំងឡើងប៉ើងពីបញ្ញាទៅលើអាគីណូ ឆ្វេងមាសជើងក្រោមទៀត អូយ បាទ លើកនេះដួលចង់បាត់ក បាទ អត់អីទៀត អាគីណូញញឹមលេងចេញហើយ បាទ ញញឹមលេងចេញ ដោយសារតែសន្ធឹកនៃការទាត់ធ្ងន់ធ្ងន់ បាទ របស់អ្នកបដាល់កម្ពុជា បានធ្វើឲ្យអាគីណូរៀបពិបាក ប៉ុន្តែបើនិយាយពីអាវងតា អាគីណូនៅតែព្យាយាមសន្ធាប់ បាទ នេះតែគាត់ចង់ដើរចូល បាទ របៀបវាយរបស់គាត់គឺអត់ចង់ថយប្រហែលនេះ គាត់ចង់ដើរចូល អញ្ចឹងបញ្ញាគាត់ថយរកគម្លាតមកល្មមដែរ ចូលគៀកពីដៃស្ដាំឆ្វេងរបស់បញ្ញា ធាក់មួយជើងថែម បាទ ត្បិតតែមិនដល់តែអាគីណូដកខ្លួនថយ ទុនឆ្វេងសងស្ដាំថែមមួយជើងទៀតរបស់អាគីណូវិញ ចូលជើងក្រោម ខ្វែងគ្នា អត់ដួលទេ អត់ដួលទេ គោះដៃគ្នាមួយសិន ចាប់ទឹកទី4ហើយ សបាយទេបងប្អូន បាទ ទស្សនាការប្រកួតគូល្អល្អនៅក្នុងថ្ងៃនេះ បាទ គូដណ្ដើមខ្សែក្បាត់ពីគូមុន យ៉ាណូតដបូតខ្សែមិនមានឱកាស បាទ បានឈ្នះខ្សែក្បាត់ ចំណែកឯឡៅចន្ទ្រាមានឱកាសយកខ្សែក្រវ៉ាត់បានមួយគ្រឿង អមដោយទឹកប្រាក់បន្ថែមពីលើតម្លៃខ្លួនចំនួន15លានរៀលពីអ្នកអង្គការសំអាងមតនៈ បាទ ដែលសល់ទឹកចុងក្រោយ បាទ ដែលនាំមកជូនដោយក្រុមហ៊ុនវឌ្ឍនៈ Brewery គឺការផ្សាយផ្ទាល់នៅលើកញ្ចក់ទូរទស្សន៍ BTV នេះជានិមិត្តសញ្ញានៃផលិតផល បាទ ម៉ាកសញ្ញាចំនួន4 គឺមានវឌ្ឍនៈ មានគ្រុឌ មាន Dragon ហើយនិង V Active ខ្សែក្រវ៉ាត់ Yusika លើកបង្ហាញជូនទៅដល់មហាជនដែលមកទស្សនាផ្ទាល់ មួយទឹកចុងក្រោយ 3នាទីចុងក្រោយ បង្គោលក្រហមលូតបញ្ញារបស់កម្ពុជា បង្គោលខៀវហូសេអាគីណូរបស់សហរដ្ឋអាមេរិក 3នាទីចុងក្រោយ បាទ ដាច់មានដាច់ត្រឡប់អីយ៉ាងណា ឬក៏ស៊ូគ្នាបានពេញទឹក ទាត់មួយជើងសងម្ដាយអោនផត បញ្ញាលើកគុំយល់មួយមួយ បោះម្ដាយឆ្វេងចូលពោះញ៉ាច់តែម្ដង អាគីណូស្ទុះចូលម្ដងទៀត ទឹកឆ្វេងកាត់ អាគីណូវាយកាត់បានពីរដៃវិញ តែបញ្ញាលឹបផុត បាទ លឹបផុត អាគីណូថាមកទល់គ្នាកុំថយពេក បាទ បញ្ញាក៏ធាក់ទប់បងមក អូយ មកជើងបេះ មកជើងបេះគៀមទល់ដៃគ្នាទេ ជើងបញ្ញាអីល្អ បាទ បញ្ញាថាមិនអីទេបង ជើងខ្ញុំតែងតែផ្ញើនៅគ្រប់ប្រទេស កាលណាមានអ្នកណាក៏លោតចូលមក បាទ ជើងរបស់ខ្ញុំតែងតែផ្ដិតនៅលើជួនថ្ពាល់ ជួនថ្ងាស ជួនច្រមុះ ជួនចង្ការ បាទ ចាប់បានជង្គង់បញ្ញាកាច់កកចុះមកបន្តិច អាគីណូទល់ អញ្ញាកដាលញែក តឆ្វេងរងជាប់ពីបញ្ញា ឆ្វេងម្ដាយទៀតចូលពោះ អាគីណូព្យាយាមចូលគៀក ចាប់អ្នកណា ចាប់អ្នកណាចេះ ព្យាយាមរុលរូតចុះរូតឡើង ជង្គង់បញ្ញាបានមួយជង្គង់ បាទ លើកជើងបឆោតធាក់មកជើងពីអាគីណូ សើឆ្វេងម្ដាយបញ្ញា គិចបន្តិចផុត គិចបន្តិចផុត ដកថយបន្តិចសិន បាទ អាគីណូដើរចូល បញ្ញាធាក់ចេញ ចូលគៀកបានម្ដាយម្នាក់ បាទ បានម្ដាយម្នាក់ អាគីណូវាយក្រោមលើថែមម្ដាយទៀត បាទ បញ្ញាគិចភាសាទៀត រៀងញញឹមឆ្លោះទៅមុខបន្តិចវិញ បាទ ចូលប្រមាណដៃរបស់អាគីណូនេះ បាទ ទាត់ឆ្វេងពីបញ្ញា បាទ អាគីណូសេរីកលាក់ដៃបន្តិច លើកជើងបឆោត ទាត់ជើងក្រោម លើកនេះចង់ផ្ដួល តែចទល់រៀងមាំជាងមុន បាទ ពីរដៃរបស់បញ្ញាវាយខ្លី បាទ អាគីណូរំកិលចូលបន្តិចម្ដងបន្តិចម្ដង អាវុធបញ្ញារៀងវែងជាង ទាត់ឆ្វេង បាទ កាលពីទឹក4នោះខ្ញុំឃើញថាបញ្ញាទាត់ឆ្វេងបានច្រើនមែនទែនបងប្អូនឃើញ តែអាគីណូប៉ិនទ្រាំ បាទ តែអ្វីដែលគាត់សម្គាល់គឺចិត្តអាគីណូចិត្តធំ បាទ ត្រូវប្រមាណក៏គាត់នៅទៅដល់ចូលនឹងអង្គម្ដង ដូរអង្គឆ្វេងម្ដង ដូរអង្គស្ដាំ បញ្ញាទាត់រលាស់ចុងជើងមួយ អាគីណូលូនចូលវាយដងខ្លួន បញ្ញាច្បាមកកបានជង្គង់មួយទៀត បាទ យកជើងទាស់អាស្ដាំសល់អាឆ្វេងឡើងញឹបមួយទៀត យកជើងទាស់ស្ដាំសល់ឆ្វេងឡើងជង្គង់មួយទៀត ណែថែមស្ដាំមួយទៀត ផ្លិចខ្លួនឡើងជង្គង់ ផ្លិចខ្លួនឡើងជង្គង់ កែងវិញម្ដងមើល បាទ ឆ្មក់មកកែង បាទ ចាប់ខ្វែងដៃលួទៅគប់កែងពីក្រោមនេះបានអត់ទេ បាទ លូនបញ្ញារៀងឈាមមាត់តិចតិចផង បាទ លូនបញ្ញារៀងឈាមមាត់តិចផង មួយឈាមមាត់ មួយឈាមថ្ពាល់ បាទ នេះជាការលេងផ្លែ បាទ ជាការលេងផ្លែ បាទ អាគីណូមួយមួយតែធ្ងន់ធ្ងន់ បាទ ឆ្វេងហើយឆ្វេងទៀត បញ្ញាដកថយ អាគីណូបោះឆ្វេងម្ដាយនេះវត្ត បាទ រហើយមុខលូនបញ្ញា បាទ តាមវាឆ្វេងបោះទៅទៀត រហើយមុខលូនបញ្ញា បញ្ញាធាក់មកជើងកលនឹងគុំទៅជាសិន បាទ អាគីណូត្បិតតែនាទីចុងក្រោយ គាត់នៅគៀ គាត់នៅគៀគៀគៀមែនតើ។ បាទ ចូលមកដៃរបស់បញ្ញា បោះឆ្វេងចូលគៀ ចាប់យកជើងទល់ បញ្ញាគោះផឹងចូលឆ្អឹងជំនី។ បាទ ចប់ទឹកហើយ ចប់ទឹកហើយ បាទ ដោយការគោរពគ្នាទៅវិញទៅមក។ បាទ ម្ចាស់ខ្សែក្រវ៉ាត់ជាអ្នកណា? យូស៊ីកានៅពេលបន្តិចទៀតនេះ បាទ បានទៅលើកីឡាកររូបណា? អញ្ញាកដាលប្រមូលបន្ទុកឲ្យគណៈវិនិច្ឆ័យ។ បាទ ring announcer រងចាំលទ្ធផល ringer រងចាំអមអបអសាទរ អ្នកឲ្យទឹកទាំងសងខាង បាទ រួមទាំងគណៈអធិបតីអញ្ជើញឡើងមកលើសង្វៀន ដើម្បីធ្វើជាសាក្សី បាទ នៅក្នុងការប្រកាសលទ្ធផលនាពេលបន្តិចទៀតនេះ។ បាទ ខ្សែក្រវ៉ាត់ បាទ យូស៊ីកា បាទ នៅក្នុងប្រភេទទម្ងន់ A Class Pro 148ផោន A Class Pro 67គីឡូក្រាម មិនចោលទេ បញ្ញាតែងតែមានទង់ជាតិនៃព្រះរាជាណាចក្រកម្ពុជា ដើម្បីបង្ហាញឲ្យបានឃើញទៅដល់ពិភពលោកថា ខ្មែរមានវប្បធម៌ដ៏រុងរឿង ប្រទេសខ្មែរមានដំណើរការយ៉ាងរលូននៅសេដ្ឋកិច្ច វប្បធម៌ ប្រពៃណី សិល្បៈ សាសនា ទេសចរ ហេដ្ឋារចនាសម្ព័ន្ធ សពបែបយ៉ាង ដោយស្នាមញញឹមពីការដឹកនាំ បាទ ពីប្រមុខរដ្ឋាភិបាលដែលមានភាពឆ្លាតវៃនិងប៉ិនប្រសប់ បាទ ទាំងការដឹកនាំក្នុងស្រុក និងទំនាក់ទំនងនៅលើឆាកអន្តរជាតិ នេះជាផ្នែកមួយ បាទ នៅក្នុងការផ្ដល់ជូន។ បាទ លូនបញ្ញា លូនបញ្ញា អបអរសាទរដល់ម្ចាស់ខ្សែក្រវ៉ាត់យូស៊ីកា បានទៅលើអ្នកប្រដាល់កម្ពុជា។ នេះជាខ្សែក្រវ៉ាត់ដែលលូនបញ្ញាបានសម្រេចបំណងហើយ បាទ ហោះចេញមកក្រៅប្រទេស ហើយបានខ្សែក្រវ៉ាត់ត្រឡប់មកកាន់ព្រះរាជាណាចក្រកម្ពុជាវិញ។ ជើងឯកយូស៊ីកា លូនបញ្ញា។ មោទនភាពមែនតើ បាទ បងប្អូន។